បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃនេះដែរគឺខ្ញុំនឹងមក review បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹង website ថ្មីមួយទៀតហើយដែល website មួយនេះគឺយើងអាចធ្វើការ mining បានជាប្រភេទកាក់ Digibyte បាទដែលកាក់ Digibyte នេះវាបានឡើងទីផ្សារយូរមកហើយតម្លៃរបស់វាគឺ10 Digibyte ហ្នឹងស្មើដូចជា30 សេនបាទអញ្ចឹងបងប្អូនទាំងអស់គ្នាក៏អាចចូលទៅ search មើលនៅក្នុង Google ណាបងប្អូនវាយមកបងប្អូនចូលក្នុង Google បងប្អូនវាយជាប្រភេទកាក់ Digibyte មក Digibyte price មកបងប្អូនឃើញនេះបងប្អូនចុចលើវាបងប្អូននឹងឃើញហើយបាទអញ្ចឹងមួយ Digibyte វាស្មើនឹង100លើខ្មែរអញ្ចឹងបងប្អូនចូលឲ្យនេះទៅដូរទៅជាដុល្លារវិញណាគឺចង់ដឹងថាប្រភេទកាក់ Digibyte ហ្នឹងបាទទៅជាដុល្លារយើងបានប្រមាណបាទយើងយកលុយដុល្លារមកអញ្ចឹងមួយ Digibyte វាបានប្រហែលជាអត់ដល់10សេនទេអញ្ចឹង10 Digibyte ស្មើចំនួន30សេនបាទអញ្ចឹងចំពោះ website នេះគឺយើងអាចធ្វើការ mining ជាមួយកាក់ Digibyte បានដោយ free តែម្ដងហើយសម្រាប់បងប្អូនដែលចង់ដាក់លុយវិនិយោគដើម្បីទិញកម្លាំងម៉ាស៊ីនក៏យើងអាចទិញបានដែរយើងអាចទិញចាប់ពី10 Digibyte ឡើងទៅបាទអញ្ចឹង10 Digibyte វាស្មើប្រហែលជា30សេនទេអញ្ចឹងសម្រាប់បងប្អូនដែលចង់ដាក់លុយវិនិយោគក៏មិនជាច្រើនប្រហែលដែរបើទោះជាវាឆាប់ខូចទៅវិញក៏យើងអត់សូវខាតដែរបងប្អូនអាចដាក់ចាប់ពី10 Digibyte ឬក៏100 Digibyte ទៅបានវាប្រហែលជា$3ទេ$3បើយើងញ៉ាំកាហ្វេមួយកែវក៏អស់ដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់រក free ក៏បានហើយសម្រាប់បងប្អូនដែលចង់ដាក់លុយវិនិយោគក៏បានដែរជាមួយ website មួយនេះឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការចុះឈ្មោះដើម្បីធ្វើការ mining free ជាមួយ website នេះតែម្ដងបាទយកជំហានដំបូងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ចុះឈ្មោះរកលុយជាមួយ website នេះបងប្អូននឹងឃើញសញ្ញាព្រួយនៅខាងស្ដាំដៃនេះមួយបាទអញ្ចឹងមុននឹងឈានចូលទៅដល់ពីការបង្ហាញរបៀបនៃការចុះឈ្មោះសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកទើបតែមកថ្មីហើយតាមដានទស្សនាវីដេអូខ្ញុំថ្មីសូមបងប្អូនមេត្តាជួយចុច Subscribe និងចុចនៅលើសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីពី Channel របស់ខ្ញុំផងបាទអញ្ចឹងយើងចូលទៅដល់ពីនៃការចុះឈ្មោះបាទអញ្ចឹងបងប្អូនអាចចុចទៅលើសញ្ញាព្រួយនេះមកបាទបន្ទាប់មកទៀតគឺបងប្អូននឹងឃើញទម្រង់បែបនេះគឺខ្ញុំនឹងសរសេរថាចុចលើ link ដើម្បីធ្វើការចុះឈ្មោះបាទអញ្ចឹងបងប្អូននឹងឃើញ link ពណ៌ខៀវខាងក្រោមហ្នឹងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុចទៅលើ link ពណ៌ខៀវហ្នឹងគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលទៅដល់ទម្រង់នៃការចុះឈ្មោះតែម្ដងបាទអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅលើ link របស់ខ្ញុំគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃការចុះឈ្មោះដំបូងជាមួយ website Digi Mining Pro នេះតែម្ដងបាទអញ្ចឹងអ្វីដែលយើងត្រូវធ្វើក៏អត់ពិបាកទេចំពោះ website នេះគឺងាយស្រួលចុះឈ្មោះតែម្ដងបាទអញ្ចឹងបងប្អូនគ្រាន់តែបំពេញកន្លែងពីកន្លងខាងក្រោមនេះមកគឺបងប្អូននឹងអាចធ្វើការបង្កើត account ហើយយើងអាចរកលុយ free ជាមួយ website នេះតែម្ដងបាទអញ្ចឹងបងប្អូនឃើញកន្លងខាងលើគេដាក់ពាក្យថា enter your Digibyte address អញ្ចឹងបងប្អូនត្រូវតែបំពេញជាមួយនឹងលេខកាបូបលុយ Digibyte ដែលមាននៅក្នុងកាបូបលុយ Binance ក៏បានឬក៏ Trust Wallet ក៏បានបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានចេះបង្កើតជាមួយនឹង Trust Wallet ទេបងប្អូនអាចចូលទៅមើលវីដេអូដែលខ្ញុំបានដាក់ link ខាងក្រោមពីវិធីការបង្កើតកាបូបលុយTrust Wallet បាទចឹងបងប្អូនអាចចូលទៅមើលខាងក្រោមใน description ទៅបងប្អូននឹងឃើញពីវិធីការបង្កើត Trust Wallet ហើយបាទចឹងបងប្អូនពេលបង្កើតហើយបងប្អូនយកកាបូបលុយមកដាក់កន្លែងហ្នឹងមកឥឡូវសម្រាប់បងប្អូនដែលអត់ដឹងថាតើយើងយកកាបូបលុយនឹង address វាមកដល់របៀបណាតោះឥឡូវយើងចូលទៅមើលពីវិធីនៃការចូលទៅយក address នៃកាក់ Digibyte នៅក្នុង wallet Trust Wallet របស់គ្នាបាទចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការ copy address Digibyte ពីក្នុង Trust Wallet រួចរាល់អស់ហើយបងប្អូនចុចវាជាប់ហើយវានឹង load ចេញជាសញ្ញា pass មួយបាទស pass មួយអញ្ចឹងបងប្អូនយកម្រាមដៃយើងចុចឲ្យជាប់ណាចុចមកវា load ពាក្យថា pass បងប្អូនចុចលើពាក្យថា pass ហ្នឹងមកគឺយើងនឹងបានធ្វើការបំពេញជាមួយនឹងកាបូបលុយរបស់យើងហើយបាទចឹងបងប្អូនឃើញកន្លែងនេះគឺជា address នៃ Digibyte ដែលយើងទៅយកពី Trust Wallet មកហ្នឹងហើយបន្តទៀតកន្លែងខាងក្រោមគេឲ្យយើងធ្វើការបង្កើតជាមួយនឹង password ចឹង password បងប្អូនបង្កើតខ្លួនឯងមកបងប្អូនដាក់មិនក៏បានដែរបាទផ្ដើមដោយអក្សរនិងលេខទីទួចមកសំខាន់ពេលបង្កើតហើយយកបិចកត់ផងឲ្យចាំខ្លួនឯងណាបាទអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានបង្កើតជាមួយនឹង password និងបាន copy ជា Digibyte address រាល់អស់ហើយបាទមានតែពីរចំណុចហ្នឹងទេបងប្អូនអាចជួយលើកថា start mining គឺវានឹងនាំយើងចូលទៅដល់ក្នុងកាបូបលុយសំទោសចូលទៅដល់ website Digi Mining Pro តែម្ដងបាទឥឡូវដោយសារតែនេះខ្ញុំធ្វើការ screenshot ដើម្បីងាយស្រួលបង្ហាញបងប្អូនទេឥឡូវយើងចូលទៅមើលពីការបង្ហាញទៅលើ website ផ្ទាល់វិញម្ដងបាទបងប្អូនទាំងអស់គ្នាឥឡូវយើងបានចូលមកបង្ហាញផ្ទាល់លើ website នេះហើយឥឡូវបងប្អូនឃើញកន្លែងនេះបាទពេលយើងចុះឈ្មោះភ្លាមគឺវានឹងដំណើរការ mining តែម្ដងអញ្ចឹងប្រភេទកាក់ DGB ឬក៏ Digibyte ហ្នឹងវាកំពុងតែដំណើរការហើយអញ្ចឹងបងប្អូនក៏អាចទទួលបានកាក់នឹងជារៀងរាល់ថ្ងៃដែរបាទនេះជាការរកលុយ free ណាបាទបងប្អូនអាច
រកលុយ free តែម្ដងជាមួយនឹង website ហ្នឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់រកលុយបានកាន់តែលឿនបាទចឹងបងប្អូនទាំងអស់គ្នាក៏អាចធ្វើការដាក់លុយដើម្បីវិនិយោគជាមួយវាបានដែរយើងដាក់លុយដើម្បីទិញកម្លាំងម៉ាស៊ីនរបស់វាបាទទិញកម្លាំងម៉ាស៊ីនរបស់វាអញ្ចឹងក្នុងមួយថ្ងៃយើងដាក់10 DGB យើងទទួលបានមកវិញគឺចំនួន0.20 DGB បាទអញ្ចឹងដូចខ្ញុំបានបង្ហាញអញ្ចឹង10 GB វាស្មើ30សេនវាស្មើ1200លុយខ្មែរអញ្ចឹងបងប្អូនដាក់100 DGB គឺយើងទទួលមកវិញបានចំនួន2 DGB ដែល100 DGB វាស្មើចំនួន$3បាទ$3អញ្ចឹងបងប្អូនអាចសាកល្បងរកលុយ free ក៏បានឬក៏បងប្អូនចង់រកលុយលឿនយើងអាចដាក់លុយវិនិយោគជាមួយវាក៏បានដែរអាហ្នឹងតាមតែការយល់ឃើញមកប្រមុខទេបាទអញ្ចឹងចំពោះ website ដូចខ្ញុំធ្លាប់បានបង្ហាញជូនអញ្ចឹងឬក៏ធ្លាប់និយាយច្រើនដងហើយថា website ការលេងក៏អត់មានណាគេទទួលខុសត្រូវឲ្យយើងទេអញ្ចឹងយើងលេងគឺយើងទំនួលខុសត្រូវឲ្យខ្លួនឯងហើយ website ដែលចេញថ្មីបងប្អូនបើគិតថាវាល្អយើងអាចដាក់លុយលេងជាមួយវាទៅព្រោះថា website ខ្លះមុននឹងវាខូចក៏វាចំណាយពេល2-3 ខែដែរវាខូចទៅវិញឬក៏3-4 ខែដែរតើទៅវាខូចទៅវិញក៏យើងអាចបានផលចំណេញខ្លះពីវាបានផងដែរបាទចំពោះការរកលុយជាមួយ website នេះគឺអត់ពិបាកទេបាទនៅពេលយើងចុះឈ្មោះភ្លាមគឺយើងរកលុយបានភ្លាមបាទហើយការដកលុយក៏ស្រួលដែរអញ្ចឹងវីដេអូក្រោយគឺខ្ញុំបង្ហាញបងប្អូនពីវិធីការដកលុយហើយសម្រាប់បងប្អូនដែលពិបាកក្នុងការចូលមករក website ណាបងប្អូននៅពេលចុះឈ្មោះហើយបងប្អូនចុចលើសញ្ញាត្រី3 line នេះបន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា open in Samsung internet មកសម្រាប់បងប្អូនដែលប្រើប្រាស់ប្រភេទAndroid ណាបាទមិនមែនតែ Samsung ទេបងប្អូនចុចលើនឹងមកគឺវានឹងនាំបងប្អូនបង្ហាញនៅលើ dashboard នៃ Samsung internet ដែរបាទអញ្ចឹងដោយសារ internet របស់ខ្ញុំវា slow បាទអញ្ចឹងបាទចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាចូលមកដល់កន្លែង Samsung internet ហ្នឹងបងប្អូនចូលមកកន្លែងaddress Digibyte នេះយើងគ្រាន់តែផាសជាមួយនឹង address Digibyte ម្ដងទៀតមកហើយបំពេញជាមួយ site time ម្ដងទៀតមកឬក៏បងប្អូនអាចវាយមក digiminingpro.com ចឹងមកនៅលើ browser ច្រំក៏បានដែរហើយបងប្អូនចុចពាក្យថា start មកយើងចុចពាក្យថា start មកណាហើយបងប្អូនរងចាំបន្តិចបាទសារតែ internet របស់ខ្ញុំអាហ្នឹងវា slow អត់ដឹងធ្វើមកពីអីដែរទេបើ Wi-Fi ដែរតែរៀង slow បងប្អូនចាំបន្តិចមកយើងចុចលើនឹងមកហើយយើងចុចពាក្យថា OK មកបាទអញ្ចឹងនៅពេលយើងមកដល់កន្លែងហ្នឹងហើយឧទាហរណ៍ថាឥឡូវដោយសារ internet ខ្ញុំ slow វា log អត់ទាន់ចូលណាបាទអញ្ចឹងបងប្អូនចូលកន្លែងនេះចូលមកកន្លែងសញ្ញាត្រី3ខាងក្រោមយើងចុចលើវាបន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា add to នេះមក add page to មកវាបង្ហាញបងប្អូនកន្លែងនេះអញ្ចឹងយើងចង់ add website ចូលទៅក្នុង screen ទូរស័ព្ទរបស់យើងអញ្ចឹងបងប្អូនចុចលើពាក្យថា home screen មកបន្ទាប់ទៀតចុចលើពាក្យថា add បាទចុចលើពាក្យថា add មួយទៀតមកហើយយើងចេញទៅវិញអស់បងប្អូននឹងឃើញប្រភេទ website ហ្នឹងនៅលើអេក្រង់ទូរស័ព្ទរបស់ខ្ញុំហើយបាទចាំបងប្អូនចេញវិញអស់មកបងប្អូននឹងឃើញប្រភេទ website ហ្នឹងលើអេក្រង់ទូរស័ព្ទរបស់ខ្ញុំហើយបាទអញ្ចឹងខ្ញុំចូលនេះបាទបងប្អូនឃើញឡើងនេះគេដាក់ថា Digi Mining Pro បាទអញ្ចឹងនៅពេលយើងចង់ចូលមក website ហ្នឹងវិញបងប្អូនមិនបាច់ទៅ log in ក្នុង browser ណាមួយទេបងប្អូនវាយលើឡើងហ្នឹងមកដូចក្នុង app អញ្ចឹងចុចលើវាមកគឺវាបង្ហាញបងប្អូនមកដល់កន្លែងហ្នឹងហើយបាទចំពោះការបង្ហាញពីវិធីការរកលុយជាមួយ website Digi Mining Pro នេះដូចជាអត់មានអ្វីច្រើនទេហើយសម្រាប់បងប្អូនដែលចង់ណែនាំមិត្តភ័ក្តិបន្តបងប្អូនអាចចូលទៅយក link ណាបាទបងប្អូនចុចលើពាក្យថា account នេះមកបងប្អូនអាចចូលទៅយក link បាទបងប្អូនឃើញខាងក្រោមនេះជា link របស់យើងតែមិត្តភ័ក្តិបន្តទៅនៅពេលគាត់ចុះឈ្មោះលេងគាត់ទទួលបាន commission ខ្លះតាមរយៈការលេងបន្តអញ្ចឹងទៅបាទហើយចំពោះការដកលុយដូចខ្ញុំបានបញ្ជាក់អញ្ចឹងដោយសារតែឥឡូវខ្ញុំអត់ទាន់គ្រប់ចំនួនដកលុយទេនៅពេលខ្ញុំអាចដកលុយបានខ្ញុំធ្វើវីដេអូបង្ហាញជូនបងប្អូនហើយបាទអញ្ចឹង website នេះខ្ញុំគិតថាវាទើបតែចេញអញ្ចឹងយើងហានិភ័យនៃការលេងក៏វាមិនសូវខ្ពស់ប្រហែលដែរបាទចំពោះវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយសម្រាប់បងប្អូនដែលមានចម្ងល់អ្វីផ្សេងៗពាក់ព័ន្ធជាមួយ website នេះអាច comment ឬក៏អាចឆាតសួរខ្ញុំបានក៏បានដែរតាមរយៈ Facebook Page ឬ Telegram ដែលខ្ញុំនឹងដាក់ link នៅខាងក្រោមបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាជួយ like subscribe និងចុចនៅលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទអញ្ចឹងសូមអរគុណសូមគោរពលា